បាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីកាន់តែមើលកាន់តែស្រស់ស្អាតសម្រស់របស់កញ្ញាសុកពិសីពេលបានគ្រងឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរបាទរឹតតែស្រស់ស្អាតទ្វេដងបាទហើយមុននឹងចូលទៅទស្សនាបាទខ្លឹមសារនៃអត្ថបទបាទកុំភ្លេចប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងរូបកណ្ដឹងខាងក្រោមដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃតារាចម្រៀងស្រស់ស្អាតសាច់សក់ខ្ចីកញ្ញាសុកពិសីដាល់តាំងតែបំពេអារម្មណ៍ប្រិមិត្តតាមរយៈបទចម្រៀងពីរោះពីរោះជាច្រើនបទសុទ្ធសឹងតែត្រូវចិត្តរបស់ Friend Friend និងអ្នកគាំទ្រជាច្រើននៅតាមបណ្ដាញសង្គម Facebook នេះពេលបច្ចុប្បន្នតារាចម្រៀងស្រស់ស្អាតកញ្ញាសុកពិសីក៏បានធ្វើការលក់ផលិតផលថែរក្សាសម្ផស្សតាមបណ្ដាញសង្គម Facebook ផងដែរដើម្បីឲ្យបងប្អូនមហាជនជាច្រើនជាពិសេសគឺ Friend Friend របស់កញ្ញាផ្ទាល់ស្រស់ស្អាតផងដែរបច្ចុប្បន្នស្ដែងកាលពីពេលថ្មីៗនេះតារាចម្រៀងសាច់សក់ចៃរូបនេះបានក្រងឈុតសម្លៀកបំពាក់បែបប្រពៃណីស្រស់ស្អាតគួរឲ្យទាក់ទាញសម្លៀកបំពាក់ខ្មែរយើងពិតជាមានភាពស្រស់ស្អាតខ្លាំងណាស់ឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរមួយឈុតនេះកាន់តែធ្វើឲ្យកញ្ញាសុកពិសីកាន់តែស្រស់ស្អាតមួយកម្រិតទៀតអមជាមួយដងខ្លួនយ៉ាងតូចច្រឡឹងរបស់កញ្ញាបូករួមជាមួយសាច់សក់ចៃនិងវង់ភាក់យ៉ាងស្រស់ផុសផង់របស់កញ្ញាបច្ចុប្បន្នគ្នានេះដែរតារាស្រីរូបនេះត្រូវបានអ្នកលេងបណ្ដាញសង្គមមានការគាំទ្រយ៉ាងខ្លាំងហើយកាន់តែមើលកាន់តែស្រស់ស្អាតនេះហើយសម្រស់នារីខ្មែរយើងបាទមកឃើញថាស្លៀកបាទសម្លៀកបំពាក់ឈុតបាទពណ៌នេះបាទមួយឈុតនេះបាទស៊ីនឹងដងខ្លួនសមមែនតើប្រិមិត្តបាទឃើញថាល្អខ្ចោះតែម្ដងបាទសម្រាប់ព័ត៌មានកំសាន្តខ្លីមួយដែរគឺសូមចប់ត្រឹមតែប៉ុណ្ណេះបាទចុងក្រោយសូមអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនអស់គ្នាបាទ